ែណាគេសងឡើយខ្ញុំប្រសាបែដងចំលត់ខ្លាំងខ្លាំងដល់ហើយចង់តែចង់ឆ្លើយតែមិនដឹងគួរផ្ដាំយ៉ាងណាខំធ្វើចំឡើងបងធ្វើមិនដឹងបែដងចំខឹងខឹងខ្លាំងខ្លាំងណាជីវ៉ាចង់តែចង់មិនឲ្យមើលមកសួរបងថាមានគុំអ្នកនិញចាប់អារម្មណ៍នឹងបងទេបែដងក៏ដឹងចង់លត់ចេញក្រៅតែជួស្នេហ៍ប្រមិនបានតែចង់ប្រាប់ថា I love youI'm sorry.